ខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងស្ដាប់ខ្ញុំនៅថ្ងៃនេះខាងលោកដីអត់ដាច់ពួយលើកដែកកំពោះបង្គោលភ្លើងដាក់ហាលីអូដាក់តម្រៀបគ្នាតែម្ដងអីលោកព្រះមកបញ្ជាបើមិនធម្មតាមិនបងប្អូនណាចំពោះករណីនេះណាបើប្លែកមែនតើគឺមកស្រុកមែនតែមួយបើមានការផ្ទុះមតិវិញហេតុបិញម្ដាយសង្គម ក្រៅពីមហាជនឃើញរូបភាពមួយចំនួនបង្ហាញពីខោនៅក្នុងបាគឺខោក្នុងឬក៏ខាលីអូបើយ៉ាងច្រើនគេត្រូវយកទៅហាលតម្រៀបគ្នាសម្ញែងពេញផ្លូវនៅកំពស់សង់ស្មារបង្គោលភ្លើងនេះខេតសមុទ្រប្រកនប្រទេសថៃបើព័ត៌មានបានដឹងផងដែរថាខោក្នុងទាំងនេះប្រមជាមួយនឹងស្បែកជើងបើត្រូវបានគេដាក់ហាលជាច្រើនជាមួយបង្គោលដែកបាននៅលើទីធ្លាដីមួយកន្លែងអរិយាពេលរាប់ឆ្នាំមកហើយ បាទធ្វើឲ្យអ្នកធ្វើដំណើរដែលបានឆ្លងកាត់បានត្រឹមតែឆ្ងល់ប៉ុណ្ណោះទេបាទថាតើអ្នកណាអីក៏ចាស់រកនឹកមកហាលកណ្ដាវាបែបនេះបាទហើយចំណែកអ្នកខ្លះទៀតក៏មិនពេញចិត្តព្រោះគាត់ថាគឺជារឿងអបិយជំនឿឬក៏អបមង្គលបច្ចុប្បន្នបាទតាមការសាកសួរអាជ្ញាធរប្រចាំតំបន់ក៏បានដឹងថាកាលពីឆ្នាំកន្លងទៅខាងអាជ្ញាធរនៅក្នុងភូមិក៏បានតាក់ទងតែម្ចាស់ដី ដើម្បីចង់ទិញដីមួយកន្លែងនេះធ្វើផ្លូវចេញចូលរបស់ភូមិតែដោយសារតែការចរចាមិនត្រឹមមិនត្រូវដល់គ្នាទើបមិនបានទិញដីវិញហើយម្ចាស់ដីក៏កើតការមិនពេញចិត្តរួចក៏នឹកឃើញបើតើលើកដែកដាក់ហាលខោក្នុងឬក៏លីអូជាមួយនឹងស្បែកជើងត្រណែកក្រណងតាំងពីពេលនោះមកបច្ចុប្បន្នឯមហាជននៅតាមបណ្ដាញសង្គមអ្នកដែលទើបនឹងឃើញទំនងឃើញទាំងអស់នោះ បាទពិតជាហួតចិត្តនឹងលួចអស់សំណោចបាទមិនតែនោះឡើយព្រោះតែធ្នាក់យកខោក្នុងខោលីអូមកហាលឌឺបាននេះមិនដឹងម្ចាស់ដីខឹងចាណានោះទេបាទបើកាយពេលមិនលក់មើលបាទតាហាលីអូហាលបែកជើងលឿននឹងមើលតើវាចឹងមិនបាទនេះជារឿងថាពិតជាប្លែកមកស្រុកមានតែមួយណាបងប្អូនបាទហាលីអូមើលទៅមិនលីអូប្រុសទេគឺលីអូស្រីបងប្អូនបាទបាទពិតជាប្លែកមែនតើបាទព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា